OK សួស្តីបងប្អូនទាំងគ្នានេះយើងមកដល់ប្រទេសមានជ័យហើយជិះពីប៉ោយប៉ែតមកហើយយើងទៅរកមើលកន្លែងណាញ៉ាំឆ្ងាញ់ឆ្ងាញ់ហើយក៏ទូថ្លៃព្រោះយើងអត់មានលុយទេមកប៉ោយប៉ែតចាក់សាំងឲ្យហើយតោះ let's go ឥឡូវយើងជិះធ្វើដំណើរពីខាងស្វាយ stop ស្វាយអត់ស្គាល់ទេគឺបត់មកដល់សាលារៀនមួយអត់ស្គាល់សាលារៀនដែរឲ្យថតលឿនពេកជិះទៅមុខតរហូតឆ្ងាយដោយសារគេណែនាំផ្លូវដែរគេនិយាយដូចជាចាំមិនបានជាស្រ័យខ្ញុំបញ្ចូលសលេងនេះអត់សូវស្គាល់ស្វាយទេសេរីសុភ័ណ្ឌឥឡូវនេះមើលមុខនេះបញ្ចូលសលេងនេះទៅបាទគឺស្រស់ស្រាយមែនតើតែទៅអត់លុយចាយបន្តិចបាទហើយយើងជិះមករហូតហើយដល់ផ្លូវបត់ឆ្វេងមួយហ្នឹងគឺមានទេសភាពមានភ្នំមានអីដូចជាគេហៅខ្នងអាងឬក៏ខ្នងអាងឬក៏អាងខ្នងទេអត់សូវស្គាល់ទេគេថាតំបន់ទេសចរដែរកន្លែងហ្នឹងថ្ងៃនេះឡើងមានយុវជនមានអ៊ំអ៊ំចាស់ចាស់គាត់មកឈៀឈៀនៅកន្លែងហ្នឹងដែរបងប្អូនអាចមកបានដូចខ្ញុំបានថតឲ្យមើលចឹងមានគេលក់ច្រើនមានកន្លែងអង្គុយមានបែបទេសភាពស្អាតស្អាតហើយយើងមកដល់ហើយជិះរហូតតាមអាងខ្នងអាងហ្នឹងគឺមកមកដល់ភ្នំអីមួយនេះគឺសួរគេទៅគេថាភ្នំបាក់បាទភ្នំបាក់យើងជិះមកដល់ភ្នំបាក់អត់ដឹងដល់ណាដល់ណីទេចេះតែជិះទៅព្រោះអ្នកនាំផ្លូវបាទគេនៅស្វាយឥឡូវនេះយើងជិះមករហូតខាងមុខហ្នឹងដូចជាជិះដល់កន្លែងវិជ្ជាមណ្ឌលជីវិតថ្មីក៏ដូចជាកន្លែងមណ្ឌលកែប្រែរបស់យុវជនដ៏ដូចជាមិនល្អទេយុវជនហ្នឹងយើងជិះទៀតរហូតរហូតរហូតគឺមកដល់កន្លែងអីគេទេខ្ញុំអត់សូវស្គាល់ទេគឺកន្លែងបកលហុងក៏ដូចជាពងមាន់អាំងដូចជាប្រហិតគឺឆ្ងាញ់មែនតើនៅទៅមុខសាលារៀនចិត្តនៅវិជ្ជាបណ្ដុំភ្នំបាក់ជីវិតថ្មីនៅតែម្ដងឥឡូវមានមនុស្សចូលច្រើនមែនតើហើយនៅកន្លែងហ្នឹងគឺធូរថ្លៃមែនតើបាទធូរថ្លៃរហូតដល់ដឹកស្មានអត់ដល់យើងហូបគ្នា3នាក់ប្រហិត20ចកាក់សាំងវិចបូករួមជាមួយនឹងបុកល្ហុងទឹកភេសជ្ជៈអីហ្នឹងគឺសរុបទាំងអស់អស់តែ30000ទេបាទអស់តែម្នាក់10000រៀលទេគ្នា3នាក់ហ្នឹងក្រុមជុំធីមការងារខ្ញុំមកពីប៉ោយប៉ែតតែម្ដងណាត់គ្នាមកហូបនេះហើយយើងមាន BA យើងសោះស្អាតមួយហ្នឹងគឺអត់អស់លុយទេ BA ហ្នឹងគឺអត់អស់លុយទេហៅមកថត free free តែម្ដងឥឡូវនេះយើងហូបរួចរាល់ហើយនៅសល់បកល្ហុងមាន់អាំងប្រហិតអីហ្នឹងហូបជីតអស់ហើយឥឡូវនៅតែបកល្ហុងទេបកល្ហុងយើងអស់សំទោសអធិស្ឋានបុកមីឥឡូវនេះយើងមើលអឺមិត្តភ័ក្តិរបស់ខ្ញុំញ៉ាំតិចទៅគឺតំណមែនតើគឺគាត់ដាក់យកតែម្ដងបាទមើលទៅគឺតំណងខ្លាំងមែនតើគឺមួយចានតែ5000ទេបុកល្ហុងហ្នឹងណាតែ5000ទេហូបបុកមីហ្នឹងគឺ5000ទេអធិស្ឋានច្រឡំបុកល្ហុងហើយយើងចេញមកមើលមុខខាងនេះមកនេះខាងមុខគាត់ហ្នឹងគឺភាពស្អាតមែនតើឥឡូវនេះតោះប៉ុណ្្នឹងបានទេ Good night.